សហរដ្ឋអាមេរិកអត់ភ្លើងអគ្គិសនីប្រើប្រាស់ជិត1លាននាក់លុបជើងហោះហើរជាង10000ជើងអាជ្ញាធរសហរដ្ឋអាមេរិកបានប្រកាសអាសន្ននៅក្នុងរដ្ឋចំនួន17របស់ខ្លួននិងស្រុកកូឡុំប៊ីអំពីព្យុះដ៏កំណាចហើយបានបណ្ដាលឲ្យមនុស្សជាង850,000នាក់អត់មានភ្លើងអគ្គិសនីប្រើប្រាស់និងបង្ខំឲ្យលុបចោលជើងហោះហើរបន្ទាន់ជាង10000ជើងបណ្ដាញទូរទស្សន៍សង្ហបុរី Channel News Asia បានផ្សាយនៅថ្ងៃច័ន្ទទី26ខែមករាឆ្នាំ2026ថាបើតាមក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកបានឲ្យដឹងថារដ្ឋចំនួន17និងស្រុកកូឡុំប៊ីត្រូវបានប្រកាសអាសន្នអំពីអាកាសធាតុបង្កឡើងដោយសារព្យុះដ៏ខ្លាំងក្លារីឯប្រជាពលរដ្ឋអាមេរិកជាង850,000នាក់នៅសហរដ្ឋអាមេរិកនិងតំបន់ភាគខាងលិចនៃរដ្ឋញូមេក្សិកគឺគ្មានអគ្គិសនីប្រើប្រាស់ហើយជើងហោះហើរជាង10000ជើងត្រូវបានលុបចោលកាលពីថ្ងៃអាទិត្យទី25ខែមករាក្នុងអំឡុងពេលព្យុះរដូវរងាដ៏ខ្លាំងក្លាដែលបានធ្វើឲ្យរដ្ឋភាគខាងកើតនិងភាគខាងត្បូងមានព្រិលធ្លាក់ខ្លាំងដោយសារព្រិលភ្លៀងត្រជាក់និងសីតុណ្ហភាពត្រជាក់ដ៏គ្រោះថ្នាក់បានបោកបក់ចូលភាគខាងកើតប្រទេសចំនួន2/3កាលពីថ្ងៃអាទិត្យទី25ខែមករាហើយចំនួននៃការដាច់ចរន្តអគ្គិសនីនៅតែបន្តកើនឡើង